បងប្អូនទាំងអស់គ្នាចាសូមគោរពនឹងជម្រាបសួរចាខ្ញុំចន្ទធីកូនខ្មែររស់នៅប្រទេសហូឡង់បងប្អូនចានេះគឺជាឆ្នេរសមុទ្រ Zandvoort នៅប្រទេសហូឡង់បងប្អូនចាបងប្អូនឃើញកង់ច្រើនណាស់ណានៅស្រុកហូឡង់នេះនៅកន្លែងណាក៏មានកង់ដែរងាកទៅណាក៏មានកង់ដែរបងប្អូនចាហើយមកនិយាយអំពីឆ្នេរសមុទ្រគឺថាស្អាតស្រស់ស្អាតឆ្នេរគេមានខ្សាច់ពណ៌ចាស្តៀងស្រុកយើងដែរចានៅតំបន់អឺរ៉ុបនេះมันងាយឃើញខ្សាច់ពណ៌អញ្ចឹងទេចាពណ៌ golden ណាណាចាខ្ញុំទៅឆ្នេរនៅអង់គ្លេសគឺសមុទ្រគេឡើងពណ៌ខ្សាច់ឡើងខ្មៅហ្មងចាតែនៅហូឡង់នេះឆ្នេរគេពណ៌ដូចស្រុកយើងដែរតែទឹកសមុទ្រគឺអត់ក្តៅអ៊ុនៗដូចស្រុកយើងទេធ្វើតែបើកថ្ងៃ29ទៅ30អង្សាមែនប៉ុន្តែទឹកសមុទ្រគឺត្រជាក់ចាបងប្អូនចាគ្រួសារខ្ញុំគាត់ចុះទៅមុជចាហើយមនុស្សច្រើនមែនទែនចុងសប្តាហ៍នេះចាបងប្អូនគឺកុះកតែម្ដងកន្លែងចតឡានឡើងពេញហ្មងចាស្អាតបងប្អូនអរគុណច្រើនជម្រាបលាចាសុខសប្បាយ។